បាទសួស្តីបងប្អូនតកតងករណីបងប្អូនមកគ្នាចំគោជួបប្រទះនៅគោដែលកើតកូនហើយអត់ធ្លាក់សុក2 3ម៉ោង4 5ម៉ោងហើយមិនធ្លាក់សុកគឺយើងត្រូវតែប្រញាប់ទៅការព្យាបាលជាបន្ទាន់ព្រោះបញ្ហានេះអាចឈានទៅដល់ឲ្យមេគោវានឹងឡើងកម្ដៅខ្លាំងពេលដែលអត់ចេញទឹកដោះវាឡើងកម្ដៅខ្លាំងធ្វើឲ្យលះដោះនឹងធ្វើឲ្យគោនោះនឹងមិនចេញទឹកដោះហើយអញ្ចឹងកូនអត់មានអីអឹមវាអាចប៉ះពាល់ដល់អាយុជីវិតរបស់កូនគោអញ្ចឹងអឺ ករណីដែលមេកើតកូនហើយមិនធ្លាក់សុកគឺយើងត្រូវតែប្រញាប់ព្យាបាលជាបន្ទាន់ដោយយើងចាក់ថ្នាំយើងប្រើសាក់ដោយយើងអាចលូកទាញឬក៏យើងធ្វើបែបណាដោយតាមបទពិសោធន៍របស់យើងហើយបើសិនជាបងប្អូនអរគ្នាអឺមិនដឹងថាត្រូវប្រើប្រាស់ថ្នាំអីឬក៏ប្រើប្រាស់បែបណាដើម្បីឲ្យគោរបស់យើងដែលកំពុងតែជួបប្រទះបញ្ហាអត់ធ្លាក់សុកហ្នឹងបងប្អូនអរគ្នាអាចទំនាក់ទំនងមកខ្ញុំឬក៏សាកសួរអំពីរបៀបនៃការធ្វើឲ្យគោវាធ្លាក់សុកមកបានធម្មតាបាទសូមអរគុណសូមគោរពលា។